ថាអំបិលនេះអំបិលនេះ គាត់ក្លោប មួយឯនេះគេត្រីនេះអែមហួស ថ្ងៃហ្នឹងតនេចុងសប្តាហ៍នាំណាអ្នកធ្វើការជាមួយទៅស្ទូចត្រីលេងអីចឹងណាកន្លែងហ្នឹងស្រះគេធំមកបងប្អូនកន្លែងហ្នឹងឮថាវាគេបូមគេមានគេឆក់គេអីចឹងទាំងស្ទូចអត់សូវបានទេហើយបើសិនជាទុកស្ទូចទុកអីធម្មតាច្បាស់ជារកបានហើយបាទណាស្ពោអ្នកអារកផ្លូវកាត់ចឹងណាហើយឥឡូវនេះសមិទ្ធផលយើងបានតិចតួច បានអាំងហូបលេងអីចឹង នៅមុខនេះអាំងមួយខ្មៅអាំងត្រីអាំងថ្ងៃទៀតទុយត្រីបាទត្រីអ្នកត្រីមុខខ្មៅចឹងមួយមួយត្រី វាមិនអាលាយទេ ចានអីចាន បើអាហ្នឹងបាច់ខ្ញុំ គាត់អីចាន